កូនធ្វើការងារផ្ទះហើយហើយហើយឥឡូវធ្វើខ្លួនស្អាតហើយតែថ្ងៃនេះសុំចេញក្រៅមួយថ្ងៃប៉ា។ ចំណាទៀតហ៎? ទៅមើល concert។ ទៅមើលអាណាច្រៀងទៀតអី? លោកអ៊ុកញ៉ាខេមរៈសៃមុនបងខេមមកខាត់ជែម។ ជួយស្ដាយដល់អញតា idol អឺ idol អញទាំងបីហ្នឹងអញអញទៅហើយអញទៅហើយ។ អេចង់ទៅនេះចេះច្រៀងបាត់ idol អត់ចុះ? ចេះងូ ឥឡូវដាក់មក clear យើងដាក់ clear បើដាក់អូចេះច្រៀងខ្ញុំឲ្យទៅ។ ឈឺໄວម្លេះពេលដឹងថាអូនក្បត់ ប៉ាប៉ាកូនធ្វើការងារផ្ទះហើយហើយហើយឥឡូវធ្វើខ្លួនស្អាតហើយតែថ្ងៃនេះសុំចេញក្រៅមួយថ្ងៃប៉ា។ ចំណាទៀតហ៎? ទៅមើល concert។ ទៅមើលអាណាច្រៀងទៀតអី? លោកអ៊ុកញ៉ាខេមរៈសៃមុនបងខេមមកខាត់ជែម។ ជួយស្ដាយដល់អញតា idol អឺ idol អញទាំងបីហ្នឹង idol អញតា អត់អីចឹងត្រូវចឹង។ អញអញទៅហើយអញទៅហើយទៅថ្ងៃណាគេធ្វើថ្ងៃណា? ថ្ងៃហ្នឹង។ ថ្ងៃហ្នឹង។ នៅទល់មុខផ្សារពាំងខ្លឹងផ្លូវវែងស្រេងហ្នឹង។ តាតា ទៅដែរអី? ទៅលើដល់ទៅលើដល់ ពាក់អាវហ្នឹងហ្មង អាចឯងមិននៅលើឆាណាឯងនៅក្រោមឆាតា។ អេចង់ទៅនេះចេះច្រៀងបាត់ idol អត់ចុះ? ចេះងូ ឥឡូវដាក់មក clear យើងដាក់ clear បើដាក់អូចេះច្រៀងខ្ញុំឲ្យទៅ។ ជាបាត់ណា? បើពីណាក៏បានថាឪស្រឡាញ់ចូលចិត្តអីហ្នឹងចេះអត់នោះបាត់ណាចេះ។ ជាបាត់នេះបងចែមចឹងចែម ចែមចែមទៀត ហាអញអញហៅតាបងចែមបងចែមតា។ OK ឥឡូវតោះតោះឥឡូវកូនធ្វើសរសៃឲ្យឲ្យច្រៀងបាត់តាមតា។ ឈឺໄວម្លេះពេលដឹងថាអូនក្បត់ញ៉េរ៉េអាគាត់តែប៉ុណ្ណឹងប៉ុណ្ណឹងព្រោះបាត់ ព្រោះព្រោះអើយព្រោះ អញហ៊ានតែច្រៀងចប់មួយបាត់ម្ចាស់បាត់លេងមានអីធ្វើហើយណា។ ប៉ាប៉ាខ្ញុំច្រៀងព្រោះណា ព្រោះណា ឥឡូវតោះទៅប្រយតោះ តាតាមកមកមកតាលើ ទៅបាន ហេកុំកុំកុំអ៊ីវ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 អញឆ្វិតពងមកជាងចោលតែអ៊ីវ ប្រាប់ចឹងគេដឹងអស់ដឹងតាពីនេះកូន មកមក តាតាតា ថ្ងៃនេះមកមើលការប្រគំមន្ត្រី Ganzberg Premium Idol Tour Concert គឺថាសប្បាយយកតែម្ដងមកមិនឲ្យសប្បាយមិនបើសិតតែកំពូលកំពូលតារាចម្រៀងមកហើយហ្នឹងមានបងខេមបងខាត់ជែមបងអង្ញាខេមរៈស្រីមុនហើយនិងសិល្បករយើងជាច្រើនទៀតបងប្អូនមើលតែសកម្មភាពប៉ុណ្ណឹងដឹងគឺថាសប្បាយយកតែមែនទេណានៅសល់ចំហាយចូលឆ្នាំផងចឹងថ្ងៃនេះប្រឡែងឲ្យអស់ដៃម្ដងទៀតបណ្ដោយហើយថ្ងៃនេះដែរក៏ចូលរួមអបអរសាទរ Ganzberg រសជាតិលំដាប់ពិភពលោកឈ្នះមេដាយលំដាប់ពិភពលោកឆ្នាំ2026ពី Mon Selection អញ្ចឹងបានគេថា Ganzberg ស្រាលស្រួលផឹកផឹក Ganzberg បានឆ្ងាញ់ផឹក Ganzberg បាន cool មិនឲ្យ cool មិនបើឈ្នះមេដាយមានលំដាប់ពិភពលោកឆ្នាំ2026ទៀតហើយហ្នឹងឥឡូវនេះបងប្អូនចង់ដឹងថាការប្រគំមន្ត្រី Ganzberg Premium Idol 2 Concert អែមប្រព័ន្ធណាបងប្អូនស្ដាប់សលេងស៊ីនតិចហើយចង់ កំរងនៅខាងទេបងងាកមើលក្រោយបាញ់ស្នេហ៍